កម្លាំងនគរបាលព្រំដែនគោកលេខ605នៃស្នងការដ្ឋាននគរបាលខេត្តកណ្ដាលជាង100រូបត្រូវបានប្រកាសផ្ទេរភារកិច្ចតែងតាំងមុខតំណែងនិងបំពាក់ឋានន្តរស័ក្តិអភិបាលរងខេត្តកណ្ដាលឯកឧត្តមនៃចារីបានស្នើដល់កងកម្លាំងវរៈសេនាតូចនគរបាលការពារព្រំដែនគោកលេខ605ត្រូវចុះល្បាតប្រចាំនៅតាមខ្សែបន្ទាត់ព្រំដែនដើម្បីរក្សាឲ្យបាននៅអធិបតេយ្យភាពសុវត្ថិភាពនិងភាពសុខសេនខ្សាន្តជូនប្រជាពលរដ្ឋនៅតាមខ្សែបន្ទាត់ព្រំដែនឯកឧត្តមលើកឡើងបែបនេះក្នុងឱកាសឯកឧត្តមអញ្ជើញជាអធិបតីពិធីប្រកាសភារកិច្ចតែងតាំងមុខតំណែងបំពាក់ឋានន្តរស័ក្តិមន្ត្រីវរៈសេនាតូចនគរបាលការពារព្រំដែនគោកលេខ65នៃស្នងការដ្ឋាននគរបាលខេត្តកណ្ដាលដោយមានការអញ្ជើញចូលរួមពីឯកឧត្តមឧត្តមសេនីយ៍ឯកហៅច័ន្ទសិទ្ធអនុប្រធាននាយកដ្ឋានបុគ្គលិកនៃអគ្គស្នងការនគរបាលជាតិនៃវរៈសេនាតូចនគរបាលការពារព្រំដែនគោកលេខ65កាលពីព្រឹកថ្ងៃទី3ខែកញ្ញាឆ្នាំ2020ឯកឧត្តមអភិបាលរងខេត្តបន្តថាកងកម្លាំងនគរបាលការពារព្រំដែនគោកលេខ605ត្រូវចុះល្បាតជាប្រចាំនៅតាមខ្សែបន្ទាត់ព្រំដែនដែលជាសមត្ថកិច្ចរបស់ខ្លួនដើម្បីរក្សាឲ្យនៅអធិបតេយ្យភាពធ្វើយ៉ាងណាឲ្យខ្សែបន្ទាត់ព្រំដែនមានសន្តិសុខសេវាភាពនិងការអភិវឌ្ឍរីកចម្រើនផងដែរឆ្លៀតក្នុងឱកាសនោះដែរឯកឧត្តមបានសម្ដែងនៅការកោតសរសើរចំពោះកងកម្លាំងសមត្ថកិច្ចគ្រប់ថ្នាក់ដែលបានខិតខំប្រឹងប្រែងបំពេញភារកិច្ចគោរពតាមគោលការណ៍និងបទបញ្ជានានាក្នុងការថែរក្សាសន្តិសុខសុវត្ថិភាពសណ្ដាប់ធ្នាប់សង្គមនិងរក្សាបានភាពសុខសេនខ្សាន្តជូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានពិសេសនៅតាមខ្សែបន្ទាត់ព្រំដែនឯកឧត្តមបានចូលរួមអបអរចំពោះនាយកនគរបាលជាតិជាន់ខ្ពស់នាយកនគរបាលដែលទើបទទួលប្រកាសទេភារកិច្ចតែងតាំងមុខតំណែងនិងដំឡើងឋានន្តរស័ក្តិឯកឧត្តមឧត្តមសេនីយ៍ឯកហៅច័ន្ទសិទ្ធបានលើកឡើងថាការប្រកាសមុខតំណែងនិងដំឡើងឋានន្តរស័ក្តិនៅទីនេះគឺជាការឆ្លុះបញ្ចាំងអំពីការយកចិត្តទុកដាក់ខ្ពស់របស់រាជរដ្ឋាភិបាលក៏ដូចជាក្រសួងមហាផ្ទៃពិសេសអគ្គស្នងការនគរបាលជាតិឯកឧត្តមក៏បានស្នើដល់នាយកនគរបាលជាតិដែលទើបតែងតាំងនិងដំឡើងឋានន្តរស័ក្តិត្រូវខិតខំយកចិត្តទុកដាក់អនុវត្តនៅទួលនីតិភារកិច្ចរបស់ខ្លួនឲ្យបានម៉ត់ចត់និងមានប្រសិទ្ធភាពព្រមទាំងខិតខំរៀនសូត្របង្កើតនូវចំណេះដឹងដើម្បីធ្វើជាគំរូល្អដល់កងកម្លាំងក្រោមក្នុងការរក្សាឲ្យបាននូវសុវត្ថិភាពសណ្ដាប់ធ្នាប់សង្គមឲ្យបានល្អត្រូវប្រកាន់ភ្ជាប់នូវអាកប្បកិរិយានិងឥរិយាបថថ្លៃថ្នូរមានសីលធម៌សុជីវជីវៈដែលធ្វើដូចជាគំរូល្អសម្ដៅលុបបំបាត់អំពីអសកម្មទាំងឡាយដើម្បីលើកកម្ពស់កិត្យានុភាពនិងសេចក្តីថ្លៃថ្នូរស័ក្តិសមជាមួយអ្នកបម្រើជាតិនិងប្រជាពលរដ្ឋដោយស្មោះត្រង់ត្រូវពង្រឹងសាមគ្គីភាពឯកភាពឲ្យបានរឹងមាំជៀសវាងឲ្យបាននៅការបែងចែកបាក់ពួកនិងត្រូវយកផលប្រយោជន៍អង្គភាពជាធំមន្ត្រីវរៈសេនាតូចនគរបាលការពារព្រំដែនគោកលេខ65ត្រូវប្រកាសផ្ទេរភារកិច្ចតែងតាំងមុខតំណែងមានលោកឧត្តមសេនីយ៍ត្រីសារុនសុវណ្ណរាស្នងការនគរបាលខេត្តកណ្ដាលទទួលផែនវរៈសេនាតូចនគរបាលការពារព្រំដែនគោកលេខ605ជំនួសលោកឧត្តមសេនីយ៍ត្រីលុយធៀបត្រូវចូលនិវត្តនិងបំពាក់ឋានន្តរស័ក្តិអនុសេនីយ៍ឯកចំនួន39រូបអនុសេនីយ៍តូល48រូបអនុសេនីយ៍ត្រី8រូបនាយកផ្នែក2រូបនាយករងផ្នែក4រូបនិងនាយករងប៉ុស1រូបស្រាក្រហមអាម៉ាឡាវីដាមាន3រសជាតិជាប្រភេទស្រាក្រហមអូរីជីណលមកពីប្រទេសអេស្ប៉ាញសហភាពសហជីពសុភមង្គលកម្មករកម្ពុជាការពារលើកស្ទួយសិទ្ធិនិងប្រយោជន៍រួមរបស់បងប្អូនកម្មករកម្ពុជា